បាទបន្តទៅទៀតម្យ៉ាងវិញទៀតដោយបានរៀបរាប់ខាងលើមកហើយអង្គជំនះយល់ឃើញថានួនជាមានចេតនាដែលជាចេតនារួមរបស់សមាជិកថាឧកតកម្មរួមផ្សេងផ្សេងទៀតរួមទាំងចេតនាជាលក្ខនិងចេតនារើសអើងដែលជាលក្ខខណ្ឌកំណត់ក្នុងការប្រព្រឹត្តឧកតកម្មផ្សេងផ្សេងដែលស្ថិតនៅក្នុងគោលបំណងរួមលើកលែងតែឧកតកម្មមួយប៉ុណ្ណោះអង្គជំនុំជម្រះមិនអាចកំណត់ឬសន្និដ្ឋានពីចេតនាបល័យពុជសាសរបស់នួនជាតាក់ទងនឹងជនជាតិចាមនោះទេហើយក៏មិនអាចសន្និដ្ឋានឲ្យហួសពីវិមតិសង្ស័យថានួនជាបានដឹងថាអំពើបល័យពុជសាសត្រូវបានប្រព្រឹត្តឡើងប្រឆាំងនឹងជនជាតិចាមដែរយ៉ាងណាក៏ដោយអង្គជំនះជឿជាក់ថានួនជាយ៉ាងហោចណាស់ក៏មានហេតុផលដឹងថាអំពើបល័យពុជសាសត្រូវបានប្រព្រឹត្តឬក្រងនឹងប្រព្រឹត្តទៅលើជនជាតិចាមអង្គជំនះយល់ឃើញថានួនជាបានប្រព្រឹត្តតាមរយៈសហឧកតកម្មរួមក៏ឧកតកម្មប្រឆាំងនឹងមនុស្សជាតិតាមរយៈការធ្វើមនុស្សឃាតការសម្លាប់រង្គាលការនិរទេសការធ្វើឲ្យទៅជាទាសករការដាក់ក្នុងមន្ទីរឃុំឃាំងការធ្វើទរណកម្មការធ្វើទុកបុកម្នេញដោយមូលហេតុនយោបាយការធ្វើទុកបុកម្នេញដោយមូលហេតុសាសនានិងការធ្វើទុកបុកម្នេញដោយមូលហេតុពុជសាសន៍និងអំពើអមនុស្សធម៌ផ្សេងផ្សេងទៀតក្រំទម្រង់ជាការប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់មនុស្សអំពើអមនុស្សធម៌ផ្សេងផ្សេងទៀតក្រំទម្រង់ជាការបាត់ខ្លួនដោយបង្ខំអំពើអមនុស្សធម៌ផ្សេងផ្សេងទៀតក្រំទម្រង់ជាការជម្លៀសដោយបង្ខំអំពើអមនុស្សធម៌ផ្សេងៗទៀតក្រុមតម្រងជាការរៀបអភិភិយាដោយបង្ខំនិងការរំលោភផ្លូវភេទនៅក្នុងបរិបទនៃការរៀបអភិភិយាដោយបង្ខំខអកតកម្មបល័យពុជសាសតាមរយៈការធ្វើមនុស្សឃាតលើសមាជិកនៃក្រុមជាតិចិត្តបន្ធុពុជសាសវៀតណាមនិងកការបំពេញពៀនយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងទឺណៅឆ្នាំ1949តាមរយៈការធ្វើមនុស្សឃាតដោយចេតនាការធ្វើទរណកម្មការធ្វើបាបដោយអមនុស្សធម៌ការបង្កដោយចេតនាឲ្យមានរបួសធ្ងន់ធ្ងរឬឲ្យមានការឈឺចាប់ដល់រាងកាយឬសុខភាពការដកហូតដោយចេតនានៅសិទ្ធិទទួលបានការកាត់ទោសដោយយុត្តិធម៌និងទៀងទាត់និងការឃុំខ្លួនដោយខុសច្បាប់នៅមន្ទីរសន្តិសុខស-21ប្រឆាំងនៅបុគ្គលទាំងឡាយដែលត្រូវទទួលបានការការពារស្របតាមអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949អាត្រៃហេតុនេះអង្គជំនះសម្រេចប្រន្ទាទោសចំពោះការប្រព្រឹត្តឧកតកម្មតាមរយៈសហឧកតកម្មរួមត្រង់ចំណុចដែលនួនជាមានចេតនាដោយផ្ទាល់ចេតនារើសអើងនិងចេតនាជាក់លាក់ដោយចេតនារបស់សមាជិកសហឧកតកម្មរួមផ្សេងទៀតដែរលើពីនេះទៀតពាក់ព័ន្ធនឹងការសម្លាប់នៅសហករណ៍ការដ្ឋានការងារនិងមន្ទីរសន្តិសុខដោយសារតែចេតនាដោយប្រយោលដែលមិនស្ថិតក្នុងគោលបំណងរួមអង្គជំនះយល់ឃើញថានួនជាបានជួយនិងជំរុញឲ្យប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិតាមរយៈការធ្វើមនុស្សឃាតដែលត្រូវបានអនុវត្តដោយចេតនាដោយប្រយោលនៅសហករណ៍ត្រាំកក់ការដ្ឋានការងារទំនុក1មករាការដ្ឋានការងារទំនប់តំពាំងថ្មការដ្ឋានសង្កត់វិលានហោះកំពង់ឆ្នាំងមន្ទីរសន្តិសុខស-21មន្ទីរសន្តិសុខក្រាំងតាច័ន្ទនិងមន្ទីរសន្តិសុខភ្នំក្រោលក្នុងកាលៈទេសៈបច្ចុប្បន្ននេះអង្គជំនះយល់ឃើញថា
ការប្រព្រឹត្តរបស់នួនជាត្រូវបានចាត់ទុកថាជាទម្រង់នៃការជួយនិងជំរុញគាត់បានផ្ដល់ការលើកទឹកចិត្តនិងការគ្រប់គ្រងផ្លូវចិត្តដោយលើកទឹកចិត្តឲ្យកម្មាភិបាលបកគមនីកម្ពុជាអនុវត្តគោលនយោបាយរបស់មជ្ឈមបកយ៉ាងឃ្លាខ្លាតាមរយៈទួលនីតិដ៏សំខាន់របស់គាត់ក្នុងការឃោសនាព្រមទាំងការបង្ហាញខ្លួនជាច្រើនលើកនៅក្នុងកិច្ចប្រជុំនិងថ្លែងសន្ទរកថានៅក្នុងវគ្គអប់រំនៅទូទាំងប្រទេសអង្គជំរះយល់ឃើញថាទង្វើនេះមានឥទ្ធិពលយ៉ាងខ្លាំងលើការប្រព្រឹត្តអកតកម្មហើយនួនជាបានដឹងអំពីរឿងនេះអាស្រ័យហេតុនេះអង្គជំរះសម្រេចផ្ដន់ទទួលចំពោះការជួយនិងជំរុញឲ្យមានការប្រព្រឹត្តអកតកម្មប្រឆាំងនឹងមនុស្សជាតិតាមរយៈការធ្វើនុឃាតដោយចេតនាដោយប្រយោលនៅទីតាំងដែលកើតមានអកតកម្មខាងលើទាំងនេះជាចុងក្រោយអង្គជំរះយល់ឃើញថានួនជាបានប្រើអំណាចសម្រេចចិត្តចុងក្រោយជាមួយប៉ុលពតហើយមានសិទ្ធិអំណាចក្នុងការដាក់វិន័យសមាជិកថ្នាក់ក្រោមនៅក្នុងបកនិងក្នុងជួរយោធាហេតុដូច្នេះអង្គជំរះយល់ឃើញថានួនជាត្រូវទទួលខុសត្រូវក្នុងនាមជាថ្នាក់លើជាពួកអកតកម្មទាំងនេះដែលបានប្រព្រឹត្តឡើងតាមគោលនយោបាយអកក្រិតរបស់បកកុម្មុយនីសកម្ពុជាដែលស្ថិតក្នុងវិសាលភាពនៃក្រុមរឿង 002/02អង្គកម្មទាំងនេះរួមបញ្ចូលទាំងអង្គកម្មបល័យពុសាសតាមរយៈការធ្វើមុខគៀតលើសមាជិកនៃក្រមជាតិពន្ធុចាមនិងសាសនាយ៉ាងណាក៏ដោយដោយយល់ឃើញថាទី1នួនជាត្រូវទទួលខុសត្រូវដោយផ្ទាល់ចំពោះបទល្មើសទាំងនេះតាមរយៈការចូលរួមរបស់គាត់ក្នុងសហអង្គកម្មរួមលើកលែងតែអង្គកម្មបល័យពុសាសលើជនជាតិចាមនិងអង្គកម្មប្រឆាំងនឹងមនុស្សជាតិតាមរយៈការធ្វើមុខឃាតដែលបានប្រព្រឹត្តដោយចេតនាដោយប្រយោលដោយបានបញ្ជាក់ខាងលើហើយទី2នួនជាត្រូវទទួលខុសត្រូវចំពោះការជួយនិងជំរុញឲ្យមានការប្រព្រឹត្តអកតកម្មប្រឆាំងនឹងមនុស្សជាតិតាមរយៈការធ្វើមុខឃាតដែលបានប្រព្រឹត្តដោយចេតនាដោយប្រយោលអង្គជំរះសម្រាប់ផ្ដន់ទទួលក្រុមទម្រង់នៃការទទួលខុសត្រូវរបស់ថ្នាក់លើចំពោះអកតកម្មបល័យពុសាសតាមរយៈការធ្វើមុខឃាតលើសមាជិកនៃក្រុមជាតិពន្ធុចាមនិងសាសនាចំពោះចំណុចផ្សេងៗទៀតអង្គជំរះបានពិចារណាលើទួលនីតិរបស់នួនជានៅក្នុងការកំណត់ទោសការទទួលខុសត្រូវរបស់ខៀវសំផននៅឆ្នាំ1971ខៀវសំផនបានក្លាយជាសមាជិកត្រៀមនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីសកម្ពុជាហើយនៅឆ្នាំ1976គាត់បានក្លាយជាសមាជិកពេញសិទ្ធិនៅឆ្នាំ1970ខៀវសំផនត្រូវបានតែងតាំងជាអនុប្រធានរណសិរ្សរូបរួមជាតិកម្ពុជានិងជាអគ្គមេបញ្ជាការកងកម្លាំងប្រដាប់អាវុធប្រជាជនរំដោះជាតិកម្ពុជាជាក់ស្ដែងខៀវសំផនពុំមានអំណាចផ្នែកយោធាដែលផ្ទាល់នោះឡើយហើយប៉ុលពតឯណោះទេដែលទទួលបន្ទុកលើកងកម្លាំងប្រដាប់អាវុធប្រជាជនរំដោះជាតិកម្ពុជានោះខៀវសំផនក៏បានកាន់តំណែងជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការពារជាតិនៃរាជរដ្ឋាភិបាលរួមរួមជាតិកម្ពុជាផងដែរក្រោយពេលដួលរលំទីក្រុងភ្នំពេញក្នុងខែមេសាឆ្នាំ1975ខៀវសំផនបានរក្សាតួនាទីរបស់ខ្លួនជាឧបនាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីការពារជាតិនិងជាអគ្គមេបញ្ជាការកងកម្លាំងប្រដាប់អាវុធប្រជាជនរំដោះជាតិកម្ពុជា
ដូច្នេះហើយគាត់បានបំពេញមុខងារការទូតមួយចំនួនដូចជាការជួបជាមួយនឹងគណៈប្រតិភូបរទេសដែលមកធ្វើទស្សនកិច្ចនៅកម្ពុជានិងការដឹកនាំគណៈប្រតិភូកម្ពុជាទៅធ្វើទស្សនកិច្ចនៅបរទេសនៅក្នុងខែតុលាឆ្នាំ1975គណៈកម្មាធិការអចិន្ត្រៃយ៍នៃបក្សកុម្មុយនីស្តកម្ពុជាបានតែងតាំងខៀវសំផនឲ្យទទួលខុសត្រូវផ្នែករណសេរីនិងរាជរដ្ឋាភិបាលនិងពាណិជ្ជកម្មខាងបញ្ជីនិងតម្លៃក្នុងអំឡុងខែតុលាឆ្នាំ1975ខៀវសំផនបានក្លាយជាសមាជិកមួយរូបក្នុងចំណោមសមាជិក2រូបនៃមន្ទីរ807ដែលត្រួតពិនិត្យលើការអនុវត្តរាល់សេចក្តីសម្រេចរបស់គណៈកម្មាធិការអចិន្ត្រៃយ៍ទោះជាយ៉ាងណាអង្គជំរះជឿជាក់ថាខៀវសំផនមិនធ្លាប់បានធ្វើជាប្រធានមន្ទីរ807ដោយដែលគាត់ត្រូវបានចាត់ប្រកាន់នោះឡើយនៅក្នុងខែមេសាឆ្នាំ1976ខៀវសំផនត្រូវបានតែងតាំងជាប្រធានគណៈប្រធានរដ្ឋដែលគ្រាន់តែជាតួនាទីនិមិត្តរូបតែប៉ុណ្ណោះដោយគាត់ពុំមានអំណាចផ្នែកប្រតិបត្តិនោះឡើយក្នុងនាមជាប្រធានគណៈប្រធានរដ្ឋខៀវសំផនបានបំពេញតួនាទីមុខងារផ្នែកការទូតនិងក្នុងពិធីការផ្សេងៗខៀវសំផនមិនធ្លាប់ជាសមាជិកគណៈកម្មាធិការចិនត្រៃនៃបក្សកុម្មុយនីស្តកម្ពុជាជាផ្លូវការម្ដងណាទេប៉ុន្តែគាត់មានវត្តមាននិងបានចូលរួមយ៉ាងទៀងទាត់នៅក្នុងកិច្ចប្រជុំផ្សេងៗរបស់គណៈកម្មាធិការចិនត្រៃបក្សដែលមានការពិភាក្សាទៅលើបញ្ហាសំខាន់ៗតាក់ទងនឹងគោលបំណងរួមនេះក្នុងនាមជាសមាជិកគណៈកម្មាធិការមជ្ឈិមបក្សខៀវសំផនបានចូលរួមនៅក្នុងសន្និបាតលើកទី3លើកទី4និងលើកទី5ដែលបានអនុម័តលើគោលនយោបាយរបស់គណៈកម្មាធិការអចិន្ត្រៃយ៍បក្សតាក់ទងនឹងគោលនយោបាយរួមស្របទៅនឹងគោលនយោបាយប្រជាធិបតេយ្យប្រមុខផ្ដុំខៀវសំផនក៏ជាសមាជិកពេញសិទ្ធិនៅពេលដែលគណៈកម្មាធិការមជ្ឈិមបក្សយល់ព្រមប្រគល់សិទ្ធិកំតិចឲ្យទៅបក្សកុម្មុយនីស្តកម្ពុជានៅថ្នាក់ក្រោមក្រោមក្នុងនាមជាសមាជិកពេញសិទ្ធិនៃគណៈកម្មាធិការមជ្ឈិមបក្សដែលមានសិទ្ធិបោះឆ្នោតគឺសំផនបានចូលរួមចំណែកក្នុងការអនុម័តអនុស្សរណៈរបស់គណៈកម្មាធិការមជ្ឈិមបក្សនៅពាក់កណ្តាលឆ្នាំ1978ដែលធ្វើការអំពាវនាវឲ្យមានការអាណិតអាសូរចំពោះជនដែលត្រូវបានគេបោកបញ្ឆោតឲ្យធ្វើជាកិញ្ញយួនដែលនេះជាគោលនយោបាយមួយដែលអង្គជំរះយល់ឃើញថាគ្មានឥទ្ធិពលជាក់ស្ដែងនោះទេអង្គជំរះជឿជាក់ថាខៀវសំផនមិនត្រឹមតែបានចូលរួមគាំទ្រជាមួយអ្នកផ្សេងទៀតទៅលើគោលបំណងរួមនោះទេប៉ុន្តែគាត់បានគាំទ្រលើគោលបំណងរួមនេះជាស្ថានៈនៅគ្រប់ពេលនៃរបបកម្ពុជាប្រជាធិបតេយ្យលើពីនេះទៀតអង្គជំរះយល់ឃើញថានៅក្នុងទម្រង់មួយដែលបានបន្តគ្រប់ពេលវេលាក្នុងរបបកម្ពុជាប្រជាធិបតេយ្យខៀវសំផនបានផ្សះផ្សាយអះអាងនិងយល់ស្របជាសាធារណៈទៅលើគោលបំណងរួមនេះគាត់ជាប្រធានសន្និបាតជាតិវិសាមញ្ញមួយដែលបានធ្វើឡើងនៅក្រោយថ្ងៃទី17ខែមេសាឆ្នាំ1975ហើយបានចូលរួមប្រជុំផ្សេងៗនៅខែឧសភាឆ្នាំ1975នៅព្រះវិហារព្រះកៅមរកតក្នុងទីក្រុងភ្នំពេញលើកពីនេះទៀតខៀវសំផនបានរក្សាមាគ៌ាបក្សដែលបានដឹកនាំវគ្គបំពាក់បំពន់ក្នុងអង្គមិទិញនិងវគ្គរៀនសូត្រសម្រាប់អ្នកផ្សេងៗរួមទាំងអ្នកដែលវិលត្រឡប់មកពីបរទេស
និងកម្មាភិបាលក្រសួងពាណិជ្ជកម្មក្នុងគោលបំណងពង្រឹងស្មារតីសង្គមនិយមបង្កើតអត្តសញ្ញាណកម្មករកសិករនិងធ្វើឲ្យមានការគាំទ្រគោលនយោបាយបកគមនីកម្ពុជានៅខួបអនុស្សាវរីយ៍ថ្ងៃទី17ខែមេសានិងនៅព្រឹត្តិការណ៍ផ្សេងៗទៀតគឺសម្ផនបានកោតសរសើរជាសាធារណៈចំពោះជោគជ័យរបស់បកគមនីកម្ពុជាហើយបានលើកទឹកចិត្តឲ្យប្រជាជនគាំទ្រកម្មវិធីរបស់អង្គការក្នុងការកសាងនិងការការពាររបបកម្ពុជាប្រជាធិបតេយ្យហើយដូច្នេះអង្គជំរះជឿជាក់ថាគឺសម្ផនមិនត្រឹមតែមានការគាំទ្ររួមនៅជាមួយអ្នកផ្សេងទៀតលើគោលបំណងរួមនេះតែប៉ុណ្ណោះទេប៉ុន្តែក្នុងនាមជាមេដឹកនាំជាន់ខ្ពស់គាត់បានលើកទឹកចិត្តយ៉ាងសកម្មយ៉ាងខ្លាំងក្លានិងជាសាធារណៈបញ្ជាក់និងគាំទ្រគោលបំណងរួមនេះនៅក្នុងប្រទេសនិងលើឆាកអន្តរជាតិលើពីនេះទៀតតាមរយៈសន្ទរកថានិងថ្កថ្លែងការជាសាធារណៈជាច្រើនរបស់គាត់ក្នុងរបបកម្ពុជាប្រជាធិបតេយ្យខៀវសំផនបានលើកទឹកចិត្តនិងញុះញង់ឲ្យមានការអនុវត្តគោលនយោបាយផ្សេងៗរបស់បកគមនីកម្ពុជាសរុបមកអង្គជំរះយល់ឃើញថាខៀវសំផនបានចូលរួមនៅក្នុងគោលបំណងរួមក្នុងនាមជាអ្នកតំណាងឲ្យកម្ពុជាប្រជាធិបតេយ្យខៀវសំផនបានគាំទ្រនិងជំរុញគោលបំណងរួមនេះហើយបានលើកទឹកចិត្តញុះញង់និងផ្ដល់ភាពស្របច្បាប់ដល់ការអនុវត្តគោលបំណងរួមតាមរយៈគោលនយោបាយអ ுக ្រិតគាត់ក៏បានណែនាំឲ្យកម្មាភិបាលអនុវត្តគោលនយោបាយទាំងនេះហើយនៅពេលជាមួយគ្នានោះគាត់បានផ្ដល់លទ្ធភាពនិងគ្រប់គ្រងទៅលើគោលនយោបាយទាំងនោះផងដែរអាស្រ័យហេតុនេះអង្គជំរះយល់ឃើញថាខៀវសំផនបានចូលរួមចំណែកយ៉ាងសំខាន់លើការប្រព្រឹត្តឧក្រិដ្ឋកម្មដែលកម្មាភិបាលបកគមនីកម្ពុជាបានប្រព្រឹត្តឡើងហើយស្ថិតនៅក្នុងវិសាលភាពនៃសរុបរឿង 002/02 ម្យ៉ាងវិញទៀតដោយបានរៀបរាប់ខាងលើរួចហើយអង្គជំរះយល់ឃើញថាខៀវសំផនមានចេតនារួមជាមួយនឹងសមាជិកសហឧក្រិដ្ឋកម្មរួមផ្សេងៗទៀតរួមទាំងមានចេតនាជាក់លាក់និងចេតនារើសអើងដែលជាលក្ខខណ្ឌកំណត់ក្នុងការប្រព្រឹត្តឧក្រិដ្ឋកម្មដែលស្ថិតក្នុងគោលបំណងរួមលើកលែងតែឧក្រិដ្ឋកម្មមួយប៉ុណ្ណោះអង្គជំរះមិនអាចកំណត់ឬសន្និដ្ឋាន2ចេតនាបល័យពុះសាសរបស់ខៀវសំផនតាក់ទងនឹងជនជាតិចាមបានឡើយដូច្នេះអង្គជំរះយល់ឃើញថាខៀវសំផនបានប្រព្រឹត្តតាមរយៈសហឧក្រិដ្ឋកម្មរួមកឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិតាមរយៈការធ្វើមនុស្សឃាតការសម្លាប់នគរការនិរទេសការធ្វើឲ្យទៅជាទុតិយកម្មការដាក់ក្នុងមន្ទីរឃុំឃាំងការធ្វើទរណកម្មការធ្វើទុកបុកម្នេញដោយមូលហេតុនយោបាយការធ្វើទុកបុកម្នេញដោយមូលហេតុសាសនានិងការធ្វើទុកបុកម្នេញដោយមូលហេតុពុជសាសន៍និងអំពើអមនុស្សធម៌ផ្សេងផ្សេងទៀតក្រុមទ្រង់ជាការប៉ះពាល់ដល់សក្តិថ្លៃថ្នូររបស់មនុស្សអំពើអមនុស្សធម៌ផ្សេងផ្សេងទៀតក្រុមទ្រង់ជាការបាត់ខ្លួនដោយបង្ខំអំពើអមនុស្សធម៌ផ្សេងផ្សេងទៀតក្រុមទ្រង់ជាការជំលះដោយបង្ខំអំពើអមនុស្សធម៌ផ្សេងផ្សេងទៀតក្រមទម្រង់ជាការរៀបអភិភិយដោយបង្ខំនិងការរំលោភផ្លូវភេទក្នុងបរិបទនៃការរៀបអភិភិយដោយបង្ខំខឧក្រិដ្ឋកម្មបល័យពិសាសតាមរយៈការធ្វើនុឃាតលើសមាជិកនៃក្រមជាតិបន្ទុនិងពូជសាសវៀតណាម
និងកការបំពេញពានយ៉ាងធ្ងន់ធ្ងរលើអនុសញ្ញាទីក្រុងទូណាវឆ្នាំ1949តាមរយៈការធ្វើមនុស្សឃាតដោយចេតនាការធ្វើទារុណកម្មការធ្វើបាបដោយអសុធម៌ការបង្កដោយចេតនាឲ្យមានរបួសធ្ងន់ធ្ងរឬឲ្យមានការឈឺចាប់ដល់រាងកាយឬសុខភាពការដកហូតដោយចេតនានៅសិទ្ធិទទួលបានការកាត់ទោសដោយយុត្តិធម៌និងទៀងទាត់និងការឃុំខ្លួនដោយខុសច្បាប់នៅមន្ទីរសន្តិសុខស21ប្រឆាំងនឹងបុគ្គលទាំងឡាយដែលត្រូវទទួលបានការការពារដោយអនុសញ្ញាទីក្រុងស៊ឺណែវឆ្នាំ1949អាស្រ័យហេតុនេះអង្គជំរះសម្រេចផ្តន្ទាទោសចំពោះការប្រព្រឹត្តឧក្រិដ្ឋកម្មតាមរយៈសហឧក្រិដ្ឋកម្មរួមដែលគឺសម្ផនមានចេតនាដោយផ្ទាល់ចេតនាឬអើងនិងចេតនាជាក់លាក់ដោយសមាជិកសហឧក្រិដ្ឋកម្មរួមដទៃទៀតដែរលើពីនេះទៀតពាក់ព័ន្ធនឹងការស្លាប់អ្នកធ្វើការនិងកសិករនៅសហករណ៍នៅការដ្ឋានការងារនិងនៅមន្ទីរសន្តិសុខដោយតែចេតនាដោយប្រយោលដែលមិនស្ថិតនៅក្នុងគោលបំណងរួមអង្គជំនះយល់ឃើញថាគឺសម្ផនបានជួយនឹងជំរុញឲ្យមានការប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិតាមរយៈការធ្វើមនុស្សឃាតនៅសហករណ៍ត្រាំកក់ការដ្ឋានទំនប់មួយមករាការដ្ឋានសង់សង់ទំនប់តំពាំងថ្មការដ្ឋានសង់សង់ពលានយន្តហោះកំពង់ឆ្នាំងមន្ទីរសន្តិសុខស21មន្ទីរសន្តិសុខភ្នំក្រាំងតាច័ន្ទនិងមន្ទីរសន្តិសុខភ្នំក្រោលក្នុងរយៈកលទេសៈបច្ចុប្បន្ននេះអង្គជំរះយល់ឃើញថាការប្រព្រឹត្តរបស់ខៀវសំផនគួរតែត្រូវចាត់ទុកថាជាទម្រង់នៃការជួយនិងជំរុញគាត់បានផ្ដល់ការលើកទឹកចិត្តនិងការគាំទ្រផ្នែកស្មារតីដែលបានចូលរួមនៅក្នុងកិច្ចប្រជុំនិងមានវត្តមានព្រមទាំងថ្លែងសុន្ទរកថានៅក្នុងវគ្គរៀនសូត្រនៅទូទាំងប្រទេសដែលបានលើកទឹកចិត្តយ៉ាងចំហនិងសកម្មហើយផ្ដល់ការគាំទ្រផ្នែកស្មារតីដល់កម្មាភិបាលបកកុម្មុយនីសកម្ពុជាក្នុងការអនុវត្តគោលនយោបាយរបស់គណៈកម្មាធិការមជ្ឈិមបកអង្គជំនុំជម្រះយល់ឃើញថាទង្វើទាំងនេះមានឥទ្ធិពលយ៉ាងខ្លាំងលើការប្រព្រឹត្តឧក្រិដ្ឋកម្មទាំងនេះហើយខៀវសំផនបានដឹងអំពីរឿងនេះហើយដូច្នេះអង្គជំរះសម្រេចផ្ដន្ទាទោសចំពោះការជួយនិងជំរុញឲ្យមានការប្រព្រឹត្តឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិតាមរយៈការធ្វើមនុស្សឃាតដោយចេតនាដោយប្រយោលនៅតាមទីតាំងដែលកើតមានឧក្រិដ្ឋកម្មខាងលើនេះជាចុងក្រោយភស្តុតាងពុំបានបង្ហាញដល់កម្រិតមួយដែលថាខៀវសំផនបានជួយនិងសម្របសម្រួលយ៉ាងសកម្មលើការអនុវត្តគោលនយោបាយបល័យពុជសាសប្រឆាំងនឹងជាតិចាមឡើយអង្គជំរះជឿជាក់ថាខៀវសំផនមិនមែនជាថ្នាក់លើក្នុងន័យគាត់មានលទ្ធភាពទប់ស្កាត់ឬដាក់ទណ្ឌកម្មលើការប្រព្រឹត្តឧក្រិដ្ឋកម្មនោះទេហើយដូច្នេះអង្គជំរះយល់ឃើញថាខៀវសំផនមិនត្រូវទទួលខុសត្រូវចំពោះឧក្រិដ្ឋកម្មបល័យពុជសាសតាមរយៈការធ្វើមនុស្សឃាតលើសមាជិកនៃក្រុមជនជាតិពន្ធុចាមនិងសាសនានោះទេហើយគាត់ក៏មិនមែនជាអ្នកជួយនិងជំរុញនិងជាថ្នាក់លើដែរសំណងរដ្ឋសំណងចំពោះដើមម្ដងរដ្ឋបព្វនីដើមម្ដងរដ្ឋបព្វនីសរុបចំនួន 3,865 នាក់ត្រូវបានទទួលស្គាល់នៅក្នុងទំនុំរឿងនេះនឹងត្រូវបានបញ្ចូលទៅក្នុងក្រុមដើមម្ដងរដ្ឋបព្វនីតែមួយក្នុងពេលជំនុំជម្រះដែលតំណាងដោយសហមេធាវីនៅមុខតំណាងដើមម្ដងរដ្ឋបព្វនីអង្គជម្រះក៏សម្គាល់ឃើញថាជនជាប់ចោតទាំង2នាក់
ក្នុងតំណរឿង002ត្រូវបានកំណត់ថាជាជនក្រីក្រគ្មានលទ្ធភាពអនុលោមតាមវិធានផ្ទៃក្នុងអបតកសហមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋបាលនីអាចស្នើសុំឲ្យអង្គជំរះសាលាដំបូងទទួលស្គាល់នៅវិធានការសំណងជាក់លាក់នោះវិធានការទាំងនោះត្រូវបានបង្កើតឬកំណត់ឡើងដោយមានការសម្របសម្រួលគ្នាជាមួយនឹងអង្គភាពគាំពារជនរងគ្រោះក្នុងគោលបំណងធ្វើឲ្យមានការទទួលស្គាល់យ៉ាងត្រឹមត្រូវចំពោះផ្ចាត់នកម្មដែលដើមម្ដងរដ្ឋបាលនីបានទទួលរងដោយសារតែការប្រព្រឹត្តអក្រិតកម្មទាំងឡាយដែលកំពុងត្រូវបានជំនុំជម្រះនៅក្នុងតំរឿង 002/02 និងធ្វើឲ្យមានការផ្ដល់ជាអត្ថប្រយោជន៍ដល់ដើមម្ដងរដ្ឋបាលនីដើម្បីជាការដោះស្រាយចំពោះផ្ទះសនកម្មនេះនៅក្នុងតំរឿង 002/02 សហមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋបាលនីបានស្នើសុំឲ្យមានការទទួលស្គាល់តាមផ្លូវតុលាការចំពោះគម្រោងចំនួន14ថាជាសំណងសមស្របក្នុងចំណោមគម្រោងចំនួន18ដែលបានស្នើសុំពីដំបូងអង្គជំរះយល់ឃើញថាឧក្រិដ្ឋកម្មទាំងឡាយដែលជន់ជាប់ចោលត្រូវបានរកឃើញថាមានវិរុទ្ធបានធ្វើឲ្យដើមម្ដងរដ្ឋបាលនីនិងជន់ក្នុងគ្រោះជាច្រើនផ្សេងទៀតទទួលរងផ្ទះសនកម្មយ៉ាងខ្លាំងដែលមិនអាចវោហបានដែលរួមមានការឈឺចាប់ផ្នែករាងកាយខាត់បង់ផ្នែកសេដ្ឋកិច្ចការបាត់បង់សេចក្តីថ្លៃថ្នូរការបាក់ស្បាតផ្លូវចិត្តនិងសេចក្តីទុកព្រួយដោយសារតែការប្រព្រឹត្តនិរិះសមាជិកគ្រួសារឬសាច់ញាតិលោហិតអង្គជំរះយល់ឃើញថាគម្រោងខាងក្រោមនេះសមស្របតាមលក្ខខណ្ឌតម្រូវនៃវិធាន23ស្ទួន4នៃវិធានផ្ទៃក្នុងអវតកហេតុដូច្នេះអង្គជំរះសម្រេចទទួលយកគម្រោងទាំងនេះគម្រោងទី1គម្រោងទី2និងគម្រោងទី3ពាក់ព័ន្ធនឹងទម្រង់នៃការអប់រំអំពីប្រវត្តិសាស្ត្រខ្មែរក្រហមនិងបទពិសោធន៍របស់ដើមម្ដងរដ្ឋបព្វនីដែលមានគោលបំណងមិនឲ្យរបបបែបនេះកើតឡើងសារជាថ្មីគម្រោងទី4គម្រោងទី5គម្រោងទី6និងគម្រោងទី12គឺជាការចងក្រងឯកសារស្ដីពីបទពិសោធន៍របស់ដើមម្ដងរដ្ឋបព្វនីរួមទាំងជនក្នុងគ្រោះដែលទទួលរងការប៉ះពាល់ដោយការប្រព្រឹត្តលើជនជាតិចាមការប្រព្រឹត្តលើជនជាតិវៀតណាមនិងការចេញបទបញ្ជាស្ដីពីការរៀបអភិវិពីដើម្បីទប់ស្កាត់ការកើតឡើងវិញនៃអកតកម្មដែលកំណត់គោលដៅទៅលើក្រុមទាំងនេះគម្រោងទី7គម្រោងទី8គម្រោងទី9និងគម្រោងទី10រំលឹកពីការចងចាំអំពីការឈឺចាប់របស់ដើមម្ដងរដ្ឋបព្វនីដែលអាចឲ្យសង្គមទូទៅដឹងរឿងរ៉ាវទាំងនេះដែលផ្ដល់ជាមធ្យោបាយធ្វើឲ្យពួកគាត់អាចមានការស្ងប់អារម្មណ៍គម្រោងទី11នឹងផ្នែកស្ដីពីការថែទាំសុខភាពនៃគម្រោងទី13ផ្ដល់ការថែទាំសុខភាពផ្លូវចិត្តផ្លូវកាយទៅដើមម្ដងរដ្ឋបព្វនីដោយផ្ដោតលើការស្ដារនីតិសម្បទាអង្គជំរះយល់ឃើញថាផ្នែកជាក់លាក់មួយចំនួននៃគម្រោងទី13ដែលតកតងនឹងការគ្រប់គ្រងផ្នែកជីវភាពមានបំណងផ្ដល់អត្ថប្រយោជន៍ដល់ដើមម្ដងរដ្ឋបព្វនីក្នុងទម្រង់ជាសំណងថវិកាផ្ទាល់ទៅបុគ្គលម្នាក់ម្នាក់ដោយសារតែការព្រួយបារម្ភទាំងនេះស្ថិតនៅក្រៅវិសាលភាពនៃវិធាន23 4ស្ទួន1នៃវិធានទៅក្នុងអវតកដែលចែងថាអង្គជំរះអាចត្រឹមតែ
សំណងផ្លូវចិត្តនឹងជាសមូហភាពតែប៉ុណ្ណោះហើយមិនមានសំណងជាថវិកាសម្រាប់ដើមបណ្ដឹងរដ្ឋនីនោះទេហេតុដូច្នេះអង្គជំរះមិនអាចអនុម័តទៅលើគម្រោងទាំងនេះថាជាវិធានសំណងបានឡើយលើពីនេះទៀតអង្គជំរះមិនអាចអនុម័តទៅលើគម្រោងទី15ដែលចង់ឲ្យមានការទទួលស្គាល់លើការឈឺចាប់ដែលជនជាតិដើមភាគតិចនៅខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីបានទទួលរងដោយសារតែការមាក់ងាយការរើសអើងនិងការធ្វើទុកបុកម្នេញបានទេអង្គជំរះរំលឹកថាតំណរឿង002/2មិនមានការចោទប្រកាន់តទៅទៅនឹងការកំណត់គោលដៅការរើសអើងឬការធ្វើទុកបុកម្នេញលើជនជាតិភាគតិចដែលរស់នៅក្នុងខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីឡើយទោះបីជាបានទទួលស្គាល់អំពីគុណតម្លៃនៃគម្រោងនេះក៏ដោយក៏អង្គជំរះយល់ឃើញថាគម្រោងនេះមិនបំពេញតាមលក្ខខណ្ឌនៃវិធាន23/41នៃវិធានទីក្នុងអវតកនោះទេគឺថាវិធាននៃការសំណងត្រូវទទួលស្គាល់ថាជាផ្ទះតនកម្មដែលកើតមានឡើងដោយសារតែការប្រព្រឹត្តអកតកម្មដែលជន់ជាប់ចោតត្រូវបានផ្ដន់ទោសប៉ុណ្ណោះហេតុដូច្នេះអង្គជំរះបដិសេធការអនុម័តលើគម្រោងនេះអត្រីសង្ខេបនៃតំបងហេតុរបស់អង្គជំរះចប់ត្រឹមនេះហើយជាបន្តយើងនឹងអាននៅផ្នែកសេចក្តីសម្រេចហើយមុននឹងចូលដល់ការប្រកាសនៅផ្នែកសេចក្តីសម្រេចនិងការប្រន្ទោសហើយប្រកបឲ្យអនុរិយមន្ត្រីខុំខាំងនាំមកខ្លួនលោកខៀវសំផនទៅកាន់ឈើរៀងមុខកញ្ចក់សេះដែលនៅពីមុខអង្គជំរះនេះ
លោកគ្រីស្ទផុនតើលោកអាចក្រោកឈរបានមួយរយៈពេលខ្លីដែរទេបាទបាទឥឡូវនេះអង្គជំនះនឹងប្រកាសផ្នែកដីសម្រាប់នឹងការផ្ដន់ទទួលអង្គជំនះបដិសេធសំណើសុំរបស់ក្រុមមេធាវីការពារក្តីខឿនសំផនដែលសុំឲ្យកម្រិតវិសាលភាពនៃសំណុំរឿង 002/02 អង្គជំនះសម្រេចផ្លាស់ប្ដូរការកំណត់បទចោតប្រកាន់ចំពោះអង្គក្រកម្មប្រឆាំងមនុស្សជាតិតាមរយៈការសម្លាប់នគរទៅជាការធ្វើមនុស្សឃាតដោយរួមបញ្ចូលចេតនាដោយប្រយោលពាក់ព័ន្ធនឹងការស្លាប់ដែលបានកើតឡើងក្រោមលក្ខខណ្ឌនិងកលៈទេសៈនានាដែលត្រូវបានប្រព្រឹត្តទៅលើជនរងគ្រោះនៅតាមទីតាំងអង្គកម្មដូចតទៅនេះសហករណ៍ត្រាំកក់ការដ្ឋានការងារទំនប់មួយមករាការដ្ឋានការងារទំនប់ត្រពាំងថ្មការដ្ឋានសាំងសង់ប្រទេសនរហកំពង់ឆ្នាំងមន្ទីរសន្តិសុខស21មន្ទីរសន្តិសុខក្រាំងច័ន្ទនិងមន្ទីរសន្តិសុខព្រំក្រោលអង្គជំរះត្រាដបងរកឃើញថាជនជាប់ចោតនួនជាមានបរិទ្ធដែលបានប្រព្រឹត្តនៅលើទឹកដីនៃប្រទេសកម្ពុជាចន្លោះថ្ងៃទី17ខែមេសាឆ្នាំ1975រហូតដល់ថ្ងៃទី6ខែមករាឆ្នាំ1979ដោយបានរៀបរាប់ដោយសង្ខេបខាងលើនេះនិងដោយលម្អិតនៅក្នុងសាក្រមជាលិលាអសរតាមរយៈអង្គើសកម្មនិងអកម្មចំពោះអកតកម្មទាំងឡាយដូចខាងក្រោមអកតកម្មប្រឆាំងនឹងមនុស្សជាតិតាមរយៈការធ្វើមនុស្សឃាតការសម្លាប់រង្គាលការនិរទេសការធ្វើឲ្យទៅជាសិទ្ធិកកដាក់ក្នុងមន្ទីរឃុំឃាំងការធ្វើ